តិចទៀតដឹងខ្លួនថ្ងៃ ហោះក្នុងមួយមិនអាចមានខ្លះពីរបានទេ សានេះមួយក៏មិនអាចមានយើងពីរអ្នកបានដែរ មនុស្សដូចឆែងចូលដូចគេញីមែន ចូលយ៉ាងណាក៏មិនដល់ថ្ងៃដែរ អញ្ចឹងយើងត្រូវតែចឹងត្រូវតែចឹងយើងត្រូវត្រូវតែចឹងយើងត្រូវតែចឹងយើងត្រូវយើងត្រូវតែយើងយើងចឹងយើងត្រូវហុយចឹងយើងត្រូវតែសម្លក់ឯង មានសមត្ថភាពចូលមកលង្កា ឯងបើខ្លាំងកុំកិច្ចនេះគ្រាន់តែជាការកំដៅសាច់ដុំតែប៉ុណ្ណោះ មហាទរស្ដាច់នេះ ថត់ដូចមែនទែនអ៊ុយស្អុយអ៊ុយស្អុយយ៉ា អត់លឺទៅចា អូយស្អុយអើយ អេប្រូកន្លែងហ្នឹងថ្ងៃត្រូវថាមហិទ្ធិឫទ្ធិ40មែនមែនស្អុយមាត់ទេណាខាត់ ហើយអូយនឹងកាលណាថតល្បីទេអញអើយ មែនតើបងដឹងថតដឹងការណាល្បីនឹងគេដែរ អូយគាត់ថាអញមិនចង់ល្បីអីថាអត់ចង់មែនតាតែអញចង់បានលុយនេះមើលមើលគាត់ថាអញចង់ថតរឿងខ្លាំងណាស់ហើយតែមានស្អីធ្វើធុញហ៎ ដូរមុខរបរតាបង អឺមែនតាយើងធ្វើអីផ្សេងហី អូយអញថយញ៉ាំមិនដឹងធ្វើការងារស្អីដែរលក់ចាស់ហើយក៏សាយធំធ្វើមហូបក៏ស៊ីមិនកើតអញថយញ៉ាំ វ៉ាវ លក់អនឡាញបង មែនតាបងយើងលក់អនឡាញទេ ស្អីអងពួកថ្ងៃក៏ប៉ុនម្ល៉េះអងថតរឿងសុទ្ធទៅឆប់ថតរឿងទៅលក់អនឡាញតែយកឥឡូវយើងលក់អី លក់អនឡាញចឹងលក់លេវ អូយស្អីថ្ងៃទេអាលក់លេមើលស្បែកខ្លួនឯងឡើងដូចកបីខ្មៅចិត្តអាវអញទៀតឥឡូវយើងលក់ skin care ហើយ លក់ skin care អីទេមកដូចដីគេចេញហើយចង់លក់ skin care ឥឡូវលក់អី តុក្កតាច្រើនចឹងឡើយលក់តុក្កតាមកបង មែនតាលក់តុក្កតាហ្នឹងហ្មង អើយគ្មានជើងកាមេរ៉ាគ្មានស្អីផង អូយភ្លើមែនមើលសរសរឡើងពេញហ្នឹងមិនបានដាក់ដបទឹកមួយទៅមែនអត់ មែនតា មែនតើឥឡូវប្រមូលលក់មក ជំរាបសួរអ៊ំពុំមីងបងប្អូនទាំងអស់គ្នា អេអាមេរិកគេចូលមើលហ្នឹង អូយជាជំរាបសួរសិនទៅថ្ងៃនេះហាគឺហើយខ្ញុំមកលក់តុក្កតាមានមកស្អាតស្អាតច្រើនខ្លាំងមែនទេ អេថ្ងៃនិយាយប្រាប់ខ្មោចឡើងគេចូលមើល អូយអត់ខឹងណា ឥឡូវបាត់ស្នាមានគេចូលមើលហ្នឹងអើយមិនអត់បីអ្វី អូយអញឥឡូវអញនៅក្នុងចំណុចមួយអ្នកអរគ្នាមានប្រឡាក់ទេហាជ្រឹកថោកដើររួយគេនេះនោះនេះនោះញ៉ាំទៅមីមួយហ្នឹងមាត់អេកអុយមីឆ្កែហ្នឹងណាអត់ល្អទេហើយមីងាប់ហ្នឹងវាចេះដើររួយគេណាហើយបើមុខវិញណាប្រហោងច្មោះវិញណាមកចំហៀងវាប៉ុនបាជើងខ្ញុំអ្នកទាំងអស់គ្នាហើយបើមាត់វាវិញណាស្បេះពេញឡើងពេត្រូបើដូចមាត់ទាចឹងបើថាកូនទាដើរមួយមេទាវិញណាឃើញវាដើរតាមវាវិញព្រោះអីគឺមាត់វាស្បេះដូចទាទៅហើយពីហ្នឹងណាវាមិនមិនទេអ្នកទាំងអស់គ្នា យូ100ខែជិះបន្តបន្តបន្តឈប់ទេសិនយូ100ខែតុកតាមមកតុកតាមមកយូច្រើនយូច្រើនអឺតើគ្នាអានេះគឺអឺបាត់វយូអស់លេងអេបាត់ស្នាអស់វយូអស់លេងអូយស្អីអញអើយដល់ធ្វើមិនអត់ល្បីហាយើងមិនដែរជេរឡើងមួយថ្ងៃបាន view ឡើង 100k ចាប់ដើមលក់នេះបាត់ view អស់លេងឥឡូវយើងធ្វើម៉េចឥឡូវនៅឃើញវិធីថ្មីឯងដាក់កូនកាន់ហ្មងណាយើងជេរបដាយើងលក់បដា វ៉ាវ តើគ្នាពួកខ្ញុំលក់តុក្កតាថោកពេញសាច់គេឆាំគេពេញហ្នឹងមែនអត់មែនតើតុក្កតាហាក់គឺជាប្រភេទមិនមែនតុក្កតាទៅជួបបាទីទេហើយខ្ញុំមិនចាក់តម្លៃតុក្កតាមានតាមទំហំ2000 3000 4000ឆាតមកចេះសិតតែមានឆ្កែតុក្កតាមិនស្អាតផងខំប្រឹងលក់សំសាយទៅទៀតទៅជួបក្បាលនេះអីអីនេះតុក្កតាសាច់ទុនយកមកពីកូរ៉េតុកតុកតុក្កតាហាក់គេលក់នៅកូរ៉េហាក់ណាមួយក៏100ដែរខ្ញុំលក់មក2000នោះហាក់ចំណេញអីចំណេញអីខាតនោះវិញទៀតគេជេរយកមកសិតតែឆ្កែណែខ្ញុំណាសុខចិត្តទទួលគេទាំងអស់ប៉ុន្តែខ្ញុំអត់ប្រឹងបិទហាក់ខ្ញុំអត់ខ្ញុំអត់បិទហាងខ្ញុំទេខ្ញុំខំប្រឹងលក់តទៅទៀតតើគ្នាជួយគិតមើលតុក្កតាមកពីកូរ៉េអត់ទទួលទេតុក្កតាថ្មីខំលក់ថោកថោកឲ្យឆាប់តែគេឆាប់តែគេទៀតបងប្អូនគិតមើលអត់អីវិញណាខ្ញុំសួរហើយមកតុក្កតាវិញណាព្រីមៀមដោយផ្លាកមកតែម្ដងតើគ្នាមើលមើលតុក្កតាប្រែនប្រែនថ្មីថ្មីសាច់តុនមកពីកូរ៉េតុកតុកមកពីកូរ៉េណាស្រាប់តែគេឆាត់ឆាតជេរខ្ញុំអឺមិនដឹងខ្មោចងាប់មកពីណាទេតែជាយកតុក្កតាគេមកលក់ខ្ញុំអត់ចេះលក់របស់ទៅជួសទេអ្នកទាំងអស់គ្នាត្រូវចាំពួកខ្ញុំមនុស្សស្មោះត្រង់ណាស់មែនអត់សូម្បីតែជេរឆ្កែខ្ញុំមិនជេរឆ្កែផងណាមែនសូម្បីតែជេរអាឆ្កែខ្ញុំជេរគេមួយម៉ាត់ខ្ញុំភ្លេចខ្លួនខ្ញុំទៅក្រាបស្ពះឆ្កែនឹងដល់បាត់ជើងមែនឃើញគាត់ខ្លាចមែនតែអត់និយាយគាត់ទេទាំងអស់គ្នានិយាយគាត់ពួកខ្ញុំស្មោះត្រង់មិនដឹងស្មានថាហេតុអីបានគេនាំគ្នាមករៀបពួកខ្ញុំអញ្ចឹងទៀលកប់បាក់មាត់អ្នកអត់ចេះលើហើយតុក្កតាសាច់ព្រីមៀមណាស់ព្រីមៀមជាងខាងនេះទៀតក្រាបហើយអាខាត់ទីបារ៉ាណាខាត់ទីបារ៉ានេះតើគ្នាមើលមើលលក់ឆាប់ឆាប់អានេះមួយម៉ានចេញមួយ1000ខ្មែរ free delivery free ឈុត skin care មួយឈុត free លេឲ្យទៀតអូយដល់គ្នាកាត់ចឹង1000បានតុក្កតាមួយ free របស់ប៉ុណ្ណឹងតើគ្នាជួយគិតមើលហើយណាខ្ញុំអត់បានចំណេញអីទេខ្ញុំខាតខ្លួនឯងវិញទៀតទិញមកតម្លៃយកចូលដល់ប៉ុន្មាន5ដុល្លារណា5ដុល្លារហ្នឹងហើយថ្លៃ shipping មកពី ថាខ្ញុំមិនឆ្ងាយហ្នឹងហើយគឺពួកខ្ញុំអត់ចំណេញទេតើគ្នានិយាយស្មោះត្រង់ឲ្យអាពីហ្នឹងជាងតានេះមើលផងតើគ្នាទៅជួត្រង់ណាណាមើលឲ្យច្បាស់សុំមើលឲ្យច្បាស់ទៅជួត្រង់ណាមើលឲ្យច្បាស់ទេមើលឲ្យញាក់ចាំចាក់ចិញ្ចើមច្រឡំមើលមើលឲ្យជាក់ចាំញាក់ចិញ្ចើមមើលអត់ចេះបោកគេទេ តុក្កតាសាច់ថ្មីមើលត្រង់ណាចេញជុះ មើលត្រង់ណាហ៎ចេញជជុះឡើងថ្មីឡើងស្រស់ស្អាតនេះអឺអានេះឃើញទូចមែនតើគ្នាតម្លៃយកចូលដើម5000ដុល្លារទាំងថ្លៃ delivery មកពីអាមេរិកទៀតអានេះខុសគេផ្សេងផ្សេងខ្ញុំយកមកពីកូរ៉េមែនតែអានេះខ្ញុំយកមកពីអាមេរិកស្មោះត្រង់អត់ចាក់ខ្វះទេអត់មានជជុះទេពីឆ្កែណាថាខ្ញុំជជុះតែគេថាខ្ញុំយកជជុះយកអុកបាវាម្ដេះខ្ញុំវាយតវាយមាត់ អានេះយកមកពីជប៉ុនណា អានេះមកពីជប៉ុន តារាល្បី នេះអានេះគឺជា original merch មកពីតារាឈ្មោះអី Kaide ហ្នឹងហើយតារាឈ្មោះ Kaide បោះគាត់សិនខ្ញុំទិញត84000ដុល្លារ ខ្ញុំយកមកលក់ត្រឹមតែ5000រៀល 5000រៀល ថានេះទៅវាមកពីតារាល្បីចុះពួកអានេះ ចុះអារបស់ផ្សេងផ្សេងបកាភ្លាមពួកខ្ញុំទិញភ្លាមនេះហ៎ តែតែខ្ញុំបានជុះដែរមែន ខ្ញុំលក់អត់ចំណេញទេខាតវិញទៀត មើលហើយគ្នាសាច់ល្អ មកលើតម្លាក់លេខតម្លាក់ទីតាំងមកតម្លាក់លេខតម្លាក់ទីតាំងមកអត់មានគេខមមិនចឹងហ៎សិតតែ view បិណ្ឌអើយបិណ្ឌអើយបិណ្ឌអើយ បាត់ហើយបាត់ហើយ អូដាច់ដល់កអញអើយ លក់ដាច់អត់បង ដាច់អូនដាច់អូតុក្កតា5សល់ទាំង5ដាច់ទាំងអស់ បងខ្ញុំមានកណ្ដឹងថ្មីធ្វើកាន់តែល្បីហ៎បង បាទឥឡូវហែងដឹងតុក្កតាពីអ្នកមានចេញមែនអត់អឺ OK OK អញ្ចឹងកន្លែងហ្នឹងហែងធ្វើឲ្យហែងធ្វើកចាយលុយអីហែង OK OK អឺតោះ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 ចាតោះគ្នាថ្ងៃហ្នឹងណាខ្ញុំបិទ page មួយថ្ងៃខ្ញុំមកធ្វើបន់ណានេះខ្ញុំពីអ្នកអញ្ជើញឃើញគាត់នេះប្អូនហ្នឹងឈ្មោះហ្វីណាគាត់អ្នកសំទៀនគាត់មានលុយចាយទេខ្ញុំមិនដឹងគាត់ណាអញ្ចឹងថ្ងៃនេះខ្ញុំយកលុយមកជូនគាត់មកអាសិចមកថតទៅនេះមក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 អូនអើយអូនឯងក្រមែនអត់អូន បាទ អូនឯងឃ្លានអត់ឃ្លានអត់ បាទ អត់បាយយូរអី បាទ អឺហ្នឹងហើយតោះគ្នាឃើញអត់អត់គាត់មែនតើថ្ងៃហ្នឹងពួកខ្ញុំខ្ញុំហើយនឹងអាចេញបានចូលលុយម្នាក់10000ណាសរុបទៅ20000ខ្ញុំយកមកជូនគាត់ណាអូនណា បាទ អូនកាន់តិចមកថតរូបមកអូនតោះនេះតោះគ្នាមើលឲ្យច្បាស់20000រៀលចាប់នៅចាប់នៅអឺ ចាប់ហើយចាប់ហើយ ចាប់ហើយអឺអឺបាន ចាអ្នកនរគ្នាថ្ងៃហ្នឹងខ្ញុំមក live អត់មានលក់អីទេណាគឺខ្ញុំមកសុំនិយាយរឿងខ្លះគេថាខ្ញុំធ្វើបនពេណាគេថាដែលខ្ញុំចាយលុយថ្ងៃមុនហ្នឹងគឺគ្នាឯងទេតើគ្នាគិតថាខ្ញុំមិនចឹងមែនខ្ញុំលក់អត់ចំណេញទេលុយខ្ញុំបានប៉ុន្មានខ្ញុំយកទៅធ្វើបនទាំងអស់មែនអត់មែនតែតែវាគេមកចោទខ្ញុំថាគ្នាឯងទេចូលមែនណែគ្រាន់តែប្រាប់នេះឯងអញអត់មានពេដាក់ថ្ងៃអីទៅតែមកខកតែនេះមានបាយកអឺអញខឹងណាស់នេះចេម្ដង ចាញ៉ាចេពួកខ្ញុំធ្វើបុណ្យអត់មានខ្វេទេហើយអូនសុំទីមួយហ្នឹងខ្ញុំនិយាយមកកំសត់ខាងគេមកចេ មានគ្នាខ្លាំងណាគាត់អត់បាយយូរហើយបានគាត់និយាយស្រួលស្រួលអញ្ចឹងគាត់ខាតទេយល់ទេ គាត់នៅរស់នៅក្នុងនោះរាល់ថ្ងៃគាត់អត់មានហូបទេគឺគាត់សាគាត់ទៅឡាប់ដល់នឹងគាត់ គាត់ស្រួលស្រួលអញ្ចឹងអ្នកនរគ្នាថាគាត់ពេកគាត់មើលរាល់ថ្ងៃគិតអីហ៎ ណែអូយើងបកកាយចែណោះអឺតែគេណាគេខមមិនហ្នឹងនគរបាលរាជធានីភ្នំពេញស្អែកសូមប្អូនចូលមកស្រាយបំភ្លឺជុំ